one, it's not Jaylee's. Look at that. Get out, get out. And then Nana will cry. Hey, we get to a moment, I'll give my money, enjoy my day. Bà ông cân chén không? Oh.
ជាមួយមរេកលាមរេកលាបានបច្ចៈជុំបងប្រងគឺមានច្រើនម៉ូដច្រើនស្ទាយច្រើនស្ទីលបងឆ្លាញ់ម៉ូដមានបងឆ្លាញ់បែបខ្មែរបងជួបបែបខ្មែរបងឆ្លាញ់បែបអង់គ្លេសបងជួបបែបអង់គ្លេសបងមានអសរបងរុំមានឆ្លាញ់សំខាន់មកទៅតាមដល់លើនេះសិតតែម៉ូដឆ្លាតបងឆ្លាញ់មួយណែបងឆ្លាញ់អាចជួយទៅកែអាកណារអាហូឌីកន្លែងមកណែកន្លែងមានកំហុសព្រោះព្រោះបងឯងកន្លែងគឺនៅលើប៉ៃកំហុសនឹងបងណែខ្ញុំដាក់រឿងលោកមរេកលាគ
ម្រាប់ប្រតិធានាណាមកនៅតែនឹងគប់ធានាកន្លែងជូនបងកន្លែងនេះខ្ញុំលក់ម្រេចកន្លែងខ្ញុំដាក់លក់ជូនបងម្រេចកន្លែងនេះអត់ពីបងបងទេតែកន្លែងគឺថាប្រើប្រាស់ទៅកន្លែងគឺកន្លែងហ្នឹងណាគឺ6តែបើដាក់ជូនបងហ្នឹងបងទៅដល់ខាងនេះទៅអាចជូនអាចជូនទៅដល់ម្រេចកន្លែងនេះតែម្រេចកន្លែងនេះគឺអាចទៅទៅតែទៅយូរយូរនេះគឺទៅទៅតែThank you.
Mắc bỏ. Mắc luôn bạn, giờ mắc cái bộ đọc.
Thank you.
chỉ còn ôm em.